ភិជាអ្នកដឹកនាំរបស់ខ្ញុំមានតិចតួចប៉ុន្តែរឹងមាំហើយចំណុចដែលល្អបំផុតគឺសក្ដីនេះគឺខ្ញុំយល់ពីចិត្តស្ត្រីច្បាស់យសាររបស់យើងគឺសំដៅទៅលើស្ត្រីដែលជានិយាយទេអញ្ចឹងខ្ញុំធ្វើម៉េចខ្ញុំដឹកនាំស្ត្រីនៅផ្ទះដើម្បីឲ្យគាត់មានសេដ្ឋកិច្ចរឹងមាំប្រហែលជាស្ត្រីអាចនៅពេលនេះគឺមើលឃើញថាចម្រៀងរបស់យសាយើងមានចម្រៀងមួយសម្រាប់ប្រចាំរបស់យសាដែលយើងលើកមកខាងស្ត្រីអញ្ចឹងការដឹកនាំរបស់ខ្ញុំគឺដូចស្រីអញ្ចឹងទី1ទន់ភ្លន់តែមិនដូចជាទី2រឹងមាំតែមិនស្មើទេទី3រីករាយនៅក្នុងគ្រួសារទី4មកខាងស្ត្រីស្រីនេះគឺជាការដឹកនាំរបៀបនៃការដឹកនាំគឺមានដូចជាចុងក្រោយនិយាយនៃ